ជំរាបសួរអូនចាសុខសប្បាយអូនហ្នឹងហើយបងឃើញអូនឯងសកម្មច្រើនណាជាមួយនឹងការងារស្ម័គ្រចិត្តណាចឹងអាចចែករំលែកបានអត់ថាកត្តាអីជំរុញទឹកចិត្តអូនឲ្យធ្វើពីការងារហ្នឹងណាអូនបានហ្នឹងហើយបងហើយអរគុណច្រើនសម្រាប់សំណួរផងដែរហ្នឹងហើយបងនិយាយទៅតើតើនឹងការងារស្ម័គ្រចិត្តហ្នឹងគឺអាចថាអានេះវាជាចំណងចំណូលចិត្តរបស់ខ្ញុំក៏ដូចជាលក្ខណៈចិត្តខ្ញុំទៅចិត្តចង់ជួយអ្នកដទៃចង់ឃើញស្នាមញញឹមអ្នកដទៃដែលពួកគាត់ខ្វះខាតអញ្ចឹងណាបង to be honest ទៅលក្ខណៈខ្ញុំអ្នកដែលកើតនៅក្នុងគ្រួសារដែលមិនសូវជាទូធាប្រហែលទេអញ្ចឹងការដែលខ្ញុំរៀននៅបឋមគេហៅបឋមសិក្សាហ្នឹងហើយអញ្ចឹងពេលហ្នឹងគឺមានអ្នកពួកគាត់ដែលជាសប្បុរសជនហ្នឹងគាត់បានមកចែកជាពិសេសដូចជាសិស្សច្បងដែលគាត់រៀននៅសាកលវិទ្យាល័យអញ្ចឹងទៅគាត់ធ្វើជាកម្មវិធីឆានធាអញ្ចឹងទៅមកសហគមន៍អញ្ចឹងដើម្បីជួយឲ្យពេលហ្នឹងគឺទោះបីជាលក្ខណៈបានជាបិចឬក៏អីតិចតួចក៏ដោយប៉ុន្តែខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តមែនតើដោយសារការសប្បាយចិត្តដោយសារអីដែលឃើញពួកគាត់ធ្វើពួកគាត់ខាងបែបហ្នឹងចំពោះអ្នកដែលខ្វះខាតហ្នឹងធ្វើឲ្យខ្ញុំមានគោលបំណងចិត្តហ្នឹងតាំងពីតូចមកថាធំឡើងខ្ញុំនឹងធ្វើម៉េចឲ្យបានដូចគាត់អញ្ចឹងទោះបីជាយើងអត់បានជាផ្ដល់ជាសម្ភារៈអីដូចគេប៉ុន្តែយើងមានជាគំនិតជាអីចឹងក្នុងការដែលរៃអង្គាសក្នុងការដែលធ្វើសកម្មភាពបែបហ្នឹងទៅក្នុងការអ្នកដែលខ្វះខាតចឹងនៅពេលដែលខ្ញុំឃើញស្នាមញញឹមជាពិសេសក្មេងៗឬក៏ពួកគាត់ដែលខ្វះខាតនៅពេលដែលយើងឲ្យគាត់ទៅគាត់សប្បាយចិត្តមានអារម្មណ៍ថាខ្ញុំសប្បាយចិត្តមែនតើហ្មងអញ្ចឹងបើសប្បាយចិត្តខ្ញុំផ្ទាល់ពេលខ្លះអីដែលគេយកអីឲ្យខ្ញុំអញ្ចឹងមានអារម្មណ៍ថាខ្ញុំរៀងក្រែងចិត្តពួកគាត់ឬអីពួកគាត់ចឹងប៉ុន្តែនៅពេលដែលខ្ញុំឲ្យទៅកាន់ពួកគាត់វិញមានអារម្មណ៍ថាយើងសប្បាយខុសអីដែលពួកគេឲ្យមកខ្ញុំអញ្ចឹងអានេះវាជាចិត្តរបស់ខ្ញុំមួយអញ្ចឹងហ្នឹងហើយចិត្តរបស់ខ្ញុំដែលមានថា push ខ្ញុំឲ្យធ្វើអាសកម្មភាពបែបហ្នឹងនៅក្នុងសង្គមហ្នឹងហើយបាទអញ្ចឹងតកតងនឹងសកម្មភាពដែលខ្ញុំធ្វើរាល់ដងដូចជាចំណង់ចំណូលចិត្តរបស់ខ្ញុំតកតងនឹងការធ្វើកម្មវិធីស្ម័គ្រចិត្តកម្មវិធីសប្បុរសធម៌អីផ្សេងៗហ្នឹងគឺវាស្របទៅនឹងការបង្រៀនរបស់ព្រះជាម្ចាស់ដោយរូបខ្ញុំផ្ទាល់គឺជាគ្រីស្ទបរិស័ទអញ្ចឹងព្រះអង្គគឺសពប្រតិក្នុងការដែលឃើញកូនព្រះអង្គចូលរួមជួយសង្គមចូលរួមធ្វើកម្មវិធីសប្បុរសធម៌អីផ្សេងៗផងដែរត្បិតនៅក្នុងព្រះគម្ពីរព្រះអង្គបានមានព្រះបន្ទូលថាចូលស្រឡាញ់អ្នកដទៃស្រឡាញ់អ្នកជិតខាងនិងអ្នកជុំវិញខ្លួនហ្នឹងឲ្យដូចជាស្រឡាញ់ខ្លួនឯងនឹងផងដែរហើយមួយទៀតដែរការងារដែលខ្ញុំធ្វើបច្ចុប្បន្នហ្នឹងដូចជាការកម្មវិធីសប្បុរសធម៌ផ្សេងៗដែលខ្ញុំបានលើកឡើងហ្នឹងគឺមិនមែនធ្វើសម្រាប់តែពួកគាត់ដែលខ្វះខាតឬក៏ជួយសង្គមទេគឺមានន័យថាធ្វើសម្រាប់ព្រះអង្គផងដែរគឺដោយសារតែព្រះអង្គគឺសពហត្ថីក្នុងការដែលឃើញកូនព្រះអង្គជួយអ្នកដទៃជួយទុក្ខធុរៈអ្នកដទៃជាស្ដែងនៅក្នុងគម្ពីរកូឡូសព្រះអង្គមានព្រះបន្ទូលថា You serve for the Lord not for men ចាអរគុណអូនហើយជាចុងក្រោយអូនមានសារអីលើកទឹកចិត្តសម្រាប់យុវជនកម្ពុជាដែរអូនបាទបងគឺខ្ញុំមានសារបន្តិចបន្តួចសម្រាប់share ទៅកាន់យុវជនក៏ដូចជាអ្នកទាំងអស់គ្នាដែលកំពុងតែមើលវីដេអូនេះផងដែរអញ្ចឹងខ្ញុំសូមលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាចូលរួមសកម្មភាពការងារស្ម័គ្រចិត្តក៏ដូចជាកម្មវិធីសប្បុរសធម៌ផ្សេងៗហ្នឹងដើម្បីជាបង្កើតជា positive effect ទៅកាន់ community ក៏ដូចជាសង្គមយើងផ្ទាល់ផងដែរដោយសារតែសកម្មភាពទាំងអស់នេះហើយបង្ហាញឲ្យគេឃើញថាយើងមិនត្រឹមតែគិតអំពីខ្លួនឯងទេប៉ុន្តែយើងគិតអំពីអ្នកដទៃផងដែរចាអរគុណអូនបាទអរគុណបង